ទរទស្សនិកជនជាទីគោរពស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសាធារណរដ្ឋកូរ៉េបានជូនដំណឹងដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ដែលកំពុងរស់នៅសិក្សានិងធ្វើការនៅសាធារណរដ្ឋកូរ៉េឲ្យបានជ្រាបថាស្ថានទូតកម្ពុជាប្រចាំនៅកូរ៉េខាងត្បូងនឹងចុះផ្តល់សេវាពន្យាសុពលភាពលិខិតឆ្លងដែនដោយឥតគិតថ្លៃជូនដល់ប្រជាពលរដ្ឋនិងពលករខ្មែរនៅថ្ងៃទី28ខែតុលាឆ្នាំ2018ការផ្តល់ជូនពីឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសាធារណរដ្ឋកូរ៉េនាពេលនេះធ្វើឡើងក្នុងគោលបំណងចូលរួមកាត់បន្ថយការចំណាយនិងពេលវេលារបស់បងប្អូនព្រមទាំងដើម្បីអនុវត្តយន្តការបង្ខិតសេវាឲ្យគៀកប្រជាប្រដ្ឋខ្មែរកាន់តែទូលំទូលាយស្ថានឯកអគ្គរដ្ឋទូតកម្ពុជាប្រចាំសាធារណរដ្ឋកូរ៉េមានកិត្តិយសសូមជម្រាបជូនដំណឹងដល់ប្រជាពលរដ្ឋខ្មែរទាំងអស់ដែលកំពុងរស់នៅសិក្សានិងធ្វើការនៅសាធារណរដ្ឋកូរ៉េឲ្យបានជ្រាបថាក្នុងគោលបំណងចូលរួមកាត់បន្ថយចំណាយនិងពេលវេលារបស់បងប្អូនព្រមទាំងដើម្បីអនុវត្តយន្តការបង្ខិតសេវាឲ្យគៀកចិត្តប្រជាពលរដ្ឋខ្មែរកាន់តែទូលំទូលាយស្ថានឯកអគ្គរដ្ឋទូតកម្ពុជាបានសហការជាមួយនឹងមជ្ឈមណ្ឌលគាំពារពលករបរទេសទីក្រុងអ៊ិនឆួននិងចុះផ្ដល់សេវាពន្យាសពលភាពលិខិតឆ្លងដែនដោយឥតគិតថ្លៃប្រឹក្សាយោបល់ផ្នែកច្បាប់ការងារនិងផ្សព្វផ្សាយកម្មវិធីវិលត្រឡប់វិញក្រោយចាប់អនាគតការងារនៅថ្ងៃអាទិត្យទី28ខែតុលាឆ្នាំ2018នេះបើតាមសេចក្តីជូនដំណឹងរបស់ស្ថានទូតខ្មែរដែលបដិងព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី23ខែតុលាឆ្នាំ2018ពិធីនេះនឹងប្រារព្ធឡើងនៅទីក្រុងអិនឆាន់ដែលមានអាសយដ្ឋានជាន់ទី12ចាប់ពីវេលាម៉ោង 13:00 នាទីដល់ម៉ោង 17:00 នាទីរសៀលគូបញ្ជាក់ដែរថាកិត្តិកម្មខែតុលាឆ្នាំ2018ស្ថានទូតកម្ពុជាប្រចាំសាធារណរដ្ឋកូរ៉េបានរៀបចំកម្មវិធីចុះពន្យាសុពលភាពលិខិតឆ្លងដែនដោយឥតគិតថ្លៃនិងប្រឹក្សាយោបល់លើច្បាប់ការងារនៅនឹងកន្លែងជូនប្រជាពលរដ្ឋខ្មែរដែលកំពុងរស់នៅធ្វើការនិងសិក្សានៅទីក្រុងនៃសាធារណរដ្ឋកូរ៉េបានចំនួន7លើកស្មើនឹងជាង1300លិខិតឆ្លងដែនដោយពុំចាំបាច់ឲ្យប្រជាពលរដ្ឋពិបាកចំណាយថវិកានិងពេលវេលាធ្វើដំណើរមកបន្តនៅទីក្រុងសេអ៊ូល